លោកអកញាឈៀងរ័តទទួលមរណភាពលោកថូមីសឹងតែមិនជឿពលពាកបែបនេះជារឿងដែលមិនគួរឲ្យជឿនឹងភ្នាក់បាល់ជាទីបំផុតនៅរាត្រីថ្ងៃទី11ខែតុលាឆ្នាំ2023ផ្ទុះនៅព័រមៀនក៏ក្រោកបណ្ដៃសង្គមលោកអកញាឈៀងរ័តដែលជាស្គាល់ថាជាស្វាមីរបស់ស្រីអូនសំរោះថូមជាតត្រូវបានប្រទះឃើញចងកស្លាប់នៅគៀមផ្ទះ ហើយមិនដឹងអំពីមូលហេតុដោយមហាជនមួយចំនួនលើកឡើងថាប្រហែលជាបញ្ហាផ្លូវចិត្តអ្នកខ្លះក៏និយាយថាបញ្ហាមុខចំនួនឲ្យមហាជនខ្លះលើកឡើងថាអាចជាករណីហេតុកម្មដោយឡែកបន្តពីទទួលបានដំណឹងលោកអង្គយាយជើងរាត់ទទួលមរណភាពនោះលោកថូមីគេបានឃើញលោកមង្ហោក្នុងរូបភាពរបស់លោកអង្គយាយជាមួយនឹងកូនស្រីរួយពលពាកថា ស្ងឹងមិនជាទេថាបងគិតបែបនេះមនុស្សមានសមត្ថភាពចំណេះដឹងធនធានមនុស្សគម្ររដោយសារវិបត្តិផ្លូវចិត្តនិងបញ្ហាគ្រួសារបានបំផ្លាញមុខខ្ញុំម្នាក់ទៅហើយអណិតជាងគេនោះគឺកូនស្រីបងដែលកំព្រាសូមឲ្យបងទៅកាន់សុគតិភពអុកញ៉ាជាច្រើនរន្ធចាពិតជាភញាក់ផ្អើលខ្លាំងមែនទេ មុននឹងស្មានថាលោកអកញាជិងរតទទួលមរណភាពនោះឡើយមហាជនមួយចំនួនបានកថាគឺជាការសម្លាប់ខ្លួនបិទមែននៃសារតែបញ្ហាវិបាតផ្លូវចិត្តបញ្ហាគ្រូសាស្ត្របញ្ហាមុខចំនួនប៉ុន្តែមហាជនមួយចំនួនទៀតក៏បង្ហាញការសង្ស័យថាអាចជាករណីឃាតកម្មឆ្នេះយើងមានតែរងចាំមើលទាំងអស់គ្នាថាតើការកុសលវិจัยរបស់សមាគមឃើញថាគឺជាការធ្វើអត្តឃាតឬក៏ឃាតកម្មបិទប្រកាសនោះ ជាអរគុណច្រើនព្រមទាំងអស់គ្នាតេតងនឹងពរមីនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា